្លងមកមានអ្នកសម្ដែងសៀករហស្សកម្មល្បីល្បីមួយចំនួនបានសម្ដែងឈុតឆាកដ៏សានរន្ធត់ញាប់ញ័រនិងគ្រោះថ្នាក់បំផុតដែលយើងនឹកស្មានមិនដល់ប៉ុន្តែចុងក្រោយបែរជាធ្វើឲ្យទស្សនិកជនមានភាពភ្ញាក់ផ្អើលនិងសរសើរមិនដាច់ពីមាត់អំពីការសម្ដែងដ៏អស្ចារ្យរបស់ពួកគេដូចជាការសម្ដែងកប់ខ្លួនក្នុងរណ្ដៅមរណៈរបស់បុរសសង្ហាជនជាតិឥណ្ឌូនេស៊ីជម្រាបសួរនិងសូមស្វាគមន៍ការចូលមកកាន់ Kak Channel ហើយថ្ងៃនេះដែរអេដមីននឹងបកស្រាយអាចកំបាំងនៅពីក្រោយកលល្បិចវេទមន្តនៃការសម្ដែងសៀកដ៏មានគ្រោះថ្នាក់បំផុតដែលមិនធ្លាប់មាន1រណាមរណៈសម្ដែងដោយ David Copperfield David Copperfield គឺជាអ្នកសម្ដែងសៀកដ៏ល្បីល្បាញបំផុតដែលសូម្បីតែកូនក្មេងអាយុ1ខែក៏ស្គាល់គាត់ដែរហើយគាត់បានសម្ដែងជារហស្សកម្មដ៏រន្ធត់មួយមានឈ្មោះថារណាមរណៈនៅក្នុងការសម្ដែងដ៏អស្ចារ្យរបស់គាត់ដំបូងខុបភវិលត្រូវបានគេដាក់ក្រោមរណាយៈដ៏ធំមួយហើយភ្លាមៗនោះរណានោះបានទម្លាក់អាកាត់ផ្ដាច់លោកជាពីរបំណែកយ៉ាងរន្ធត់ក្រៃលែងតែបងប្អូនកុំអាភ័យការពិតទៅវាជាការបំផន់ភ្នែកដែលលោកនិងសហការីរបស់លោកបានវឹកហាត់យ៉ាងម៉ត់ចត់មុនពេលសម្ដែងដើម្បីឲ្យការសម្ដែងរបស់លោកទទួលបានជោគជ័យនិងមើលទៅដូចមែនទែន David Copperfield មិនមែនសម្ដែងតែម្នាក់ឯងនោះទេវាទាល់តែមានជំនួយពីសហការីរបស់លោកដែរតក់ដែលយកមកសម្ដែងនេះបែងចែកចេញជា2ផ្នែកហើយត្រង់ចំណុចកណ្ដាលមានចន្លោះតូចល្មមសម្រាប់រណាឆ្លងកាត់បានផ្នែកទី1សម្រាប់ David Copperfield និងផ្នែកទី2សម្រាប់សហការីរបស់លោក David Copperfield បានដេកនៅលើតក់ត្រឹមចង្កេះមកលើហើយត្រឹមចង្កេះចុះក្រោមគឺលាក់ខាងក្រោមតុចំណែកឯសហការីម្នាក់ទៀតរបស់គាត់ដេកលើតុត្រឹមចង្កេះមកដល់ចុងជើងហើយត្រឹមចង្កេះមកដល់ក្បាលគឺលាក់ក្រោមតុហើយទាំងពីរអ្នកបានស្លៀកពាក់និងមានមាត់ស្រដៀងគ្នាដែលធ្វើឲ្យទស្សនិកជនមើលទៅស្មានតែដងខ្លួនរបស់ David Copperfield ទាំងមូលនៅលើតុអញ្ចឹងឯងចន្លោះកណ្ដាលរវាង David Copperfield និងសហការីរបស់លោកងាយស្រួលឲ្យរណាឆ្លងកាត់បានយ៉ាងងាយពេលរណាទម្លាក់មកដល់ពួកគាត់ធ្វើជាញាក់ដូចជាមានការឈឺចាប់ណាស់ដើម្បីបង្កើតបានជាការបំផន់ភ្នែកដែលធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយនឹកស្មានថាវាជាការកាត់ខ្លួនពិតគឺការសម្ដែងកប់ខ្លួនក្នុងរណ្ដៅមរណៈការសម្ដែងកប់ខ្លួននៅក្នុងរណ្ដៅមរណៈតែបែរជាបង្ហាញខ្លួននៅមុខគណៈកម្មការនិងទស្សនិកជនដោយមិនដឹងខ្លួនពិតជាការសម្ដែងដ៏អស្ចារ្យបំផុតដែលធ្វើឲ្យគណៈកម្មការមានការចាប់អារម្មណ៍និងទទួលបានជោគជ័យយ៉ាងខ្លាំងលោកដាមីនអ្នកសម្ដែងសៀកជនជាតិឥណ្ឌូនេស៊ីបានសម្ដែងសៀករហស្សកម្មដ៏រន្ធត់នេះនៅក្នុងកម្មវិធី Britain Got Talent នៅក្នុងការសម្ដែងរបស់លោកដំបូងលោកត្រូវបានគេចងខ្លួននិងច្រវាក់យ៉ាងតឹងណែននិងដៃទាំងពីររបស់គាត់ជាប់ខ្នោះដាមីនចូលទៅក្នុងប្រអប់ឈើមួយដាក់ក្នុងរដៅជំរឿ10 feetបន្ទាប់មកសហការីរបស់លោកបានចាក់ដីខ្សាច់ចូលទៅក្នុងរណ្ដៅណាដែលដាមីនមានពេលតែ90វិនាទីប៉ុណ្ណោះដើម្បីគេចខ្លួនពីរណ្ដៅនោះប្រហែលជា60វិនាទីក្រោយមកម៉ាស៊ីនថតសកម្មភាពនៅក្នុងប្រអប់ត្រូវបានគេកាត់ផ្ដាច់ហើយប្រពន្ធរបស់លោកចាប់ផ្ដើមស្រែកទ្រហោយំដើម្បីសុំឲ្យគេជួយសង្គ្រោះប្តីរបស់ខ្លួនចុងក្រោយដាមីនបានដោះមួកបង្ហាញមុខនៅមុខគណៈកម្មការនិងទស្សនិកជនដោយស្លៀកពាក់ដោយសហការីដែលកំពុងតែកាប់ខ្សាច់ចេញពីរណ្ដៅដើម្បីជួយសង្គ្រោះលោកធ្វើឲ្យគណៈកម្មការនិងទស្សនិកជនមានភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងសំណួរសួរថាតើដាមីនរត់ចេញពីរណ្ដៅមរណៈនោះបានដោយរបៀបណាគណៈកម្មការនិងទស្សនិកជនដែលនៅទីនោះមិនបានដឹងអំពីកលល្បិចរបស់ដាមីនទេប៉ុន្តែយើងដែលជាអ្នកកំពុងទស្សនានេះនឹងបានដឹងនាពេលបន្តិចទៀតនេះហើយតទៅនេះអេដមីននឹងជម្រាបជូនអំពីវិធីដែលដាមីនរត់ចេញពីរណ្ដៅនិងបង្ហាញខ្លួននៅមុខទស្សនិកជនរឿងដំបូងគេដែលយើងត្រូវដឹងនោះគឺថាដាមីនមិនត្រូវបានគេចងនិងដាក់ខ្នោះពិតប្រាកដទេខ្នោះនិងច្រវាក់ដែលប្រើនៅក្នុងការសម្ដែងនេះគឺคล้ายคล้ายហើយមិនត្រូវការសាវដើម្បីដោះចេញនោះទេដាមីនអាចចេញពីប្រអប់ឈើនោះដោយមិនត្រូវការកូនសាវយើងអាចសង្កេតឃើញថានៅត្រង់នេះដាមីនមិនបានឲ្យគណៈកម្មការត្រួតពិនិត្យសាវឲ្យបានច្បាស់លាស់នោះទេដើម្បីដោះខ្នោះចេញពីដៃដាមីនគ្រាន់តែក្រលៀសដៃបន្តិចគឺរបូតតែម្ដងហើយដាមីនទាញច្រវាក់ចេញពីខ្លួនដោយប្រើដៃទាំងពីររបស់លោកប៉ុន្តែអ្វីដែលសំខាន់តើដាមីនចេញពីរណ្ដៅបានដោយរបៀបណា
Young take off near Procotchic Tat, Damin, Min Ploy, Ching Ruid P, Run Dai no Bante, Capitan, Run Dai Chum Ru, Duffit, Dai Yerk Ban Kern, Gujip Night Moon, Ni Room Cramp Day. Though that bomb old Ban Kern, Nuknong Ut the Horn Nichi Dam, Min Room Cramp Day some Nat Moy, Trug Ban Sang Song, Ring as all you. គណៈកម្មការអង្គុយនៅម្ខាងនៃរូងខណៈដែលមានបំពង់ទយោមួយគំនរដាក់នៅម្ខាងទៀតដើម្បីបិទបាំងកុំឲ្យគេឃើញច្រកចេញពីរូងរុនដៅដែលដាមមានត្រូវបានគេកប់ទាំងរស់នោះគឺជាច្រកចូលនៃរូងក្រោមដីហើយបើទោះបីជាគណៈកម្មការនិងទស្សនិកជនខំសម្លឹងរកមើលប្រហោងចេញពីប្រអប់ទៅក្នុងរូងក្រោមដីក៏ដោយក៏រោគមិនឃើញដែរពីព្រោះថាវាត្រូវបានធ្វើឡើងដោយយកចិត្តទុកដាក់មែនទែន ឥឡូវនេះដាមមានចូលទៅក្នុងប្រអប់ហើយជំនួយការរបស់លោកបិទគម្របប្រអប់បន្ទាប់មកកប់ដាមមានដោយដេកខ្សាច់ហើយភ្លាមៗនៅពេលដែលកាមេរ៉ាត្រូវបានគេកាត់ផ្ដាច់ដាមមានបានដោះខ្នោះស្រាយច្រវាក់និងលូនចេញពីប្រអប់ទៅរកប្រហោងចូលទៅកាន់រូងក្រោមដីដែលប្រហោងនោះត្រូវបានគេធ្វើនៅផ្នែកម្ខាងទៀតដូច្នេះដាមមានកិច្ចខ្លួនពីរណ្ដៅដែលកំពុងត្រូវបានគេកប់នោះដោយសុវត្ថិភាព បងប្អូនមានឆ្ងល់ទេថាហេតុអ្វីបានជាគ្មាននរណាម្នាក់ឃើញប្រហោងចូលទៅកាន់រូងក្រោមដីប្រហោងចូលនៃរូងគឺធ្វើនៅម្ខាងទៀតនៃរណ្ដៅហើយដោយសារតែរណ្ដៅមានជំរឺ10ហ្វីតគណៈកម្មការនិងទស្សនិកជនមិនអាចមើលឃើញបានទេសហការីក៏បានដាក់គម្របប្រអប់មើលមិនឃើញមួយកំណាត់ដែរដើម្បីបិទបាំងកុំឲ្យឃើញប្រហោងនោះប៉ុន្តែហេតុអ្វីបានជាមិនមាននរណាម្នាក់ឃើញច្រកចេញពីរូងត្រង់ចំណុចនេះយើងមើលមិនឃើញរូងនោះទេដោយសារមានទុយោ មួយគំនរដាក់បាំងក្បែរច្រកចេញពីរូងនោះទុយោទាំងនោះត្រូវបានគេរៀបចំដាក់នៅទីនោះដោយចេតនាដើម្បីលាក់បាំងពីភ្នែកទស្សនិកជនហើយក៏មានកន្លែងទំនេរគ្រប់គ្រាន់សម្រាប់ឲ្យដាមមានចេញមកក្រៅបានយ៉ាងងាយស្រួលដែរទាក់ទងជាមួយនឹងការផ្លាស់ប្ដូរសម្លៀកបំពាក់ដាមមានបានបដូរតាំងពីនៅក្នុងរូងមកម្លេះ ប៉ុន្តែហេតុអ្វីបានជាមិនមាននរណាម្នាក់ឃើញដាមមីនផ្លាស់ប្ដូរកន្លែងជាមួយសហការីរបស់លោកត្រង់ចំណុចនេះគឺដោយសារតែប្រព័ន្ធរបស់ដាមមីនចេញមកក្រៅស្រែកត្រហោយំធ្វើឲ្យគណៈកម្មការនិងទស្សនិកជនបង្វែរចាក់ខុកទៅលើប្រព័ន្ធរបស់លោកដូច្នេះវាបានផ្ដល់ឱកាសល្អឲ្យដាមមីននិងជំនួយការរបស់លោកផ្លាស់ប្ដូរកន្លែងគ្នាដោយមិនមាននរណាម្នាក់បានឃើញនិងនៅឆ្ងាយពីកាមេរ៉ាផងដែរ ចុងក្រោយនៃការសម្ដែងលោកដាមមីនបង្ហាញមុខទស្សនិកជននិងគណៈកម្មការធ្វើឲ្យស្រឡាំងកាំងស្ទើគ្រប់គ្នាបង្កើតបានជាការសម្ដែងមួយដ៏គួរឲ្យចាប់អារម្មណ៍និងល្បីល្បាញបំផុតទូទាំងពិភពលោក